ាបរិសពីបញ្ហាសុខភាពផ្សេងៗបានទៅដល់ 40% ជាពិសេសបរិសក្នុងវ័យចំណាស់ឈានចូលទៅដល់វ័យចាប់ពី50ឡើងទៅសុខភាពរបស់មនុស្សម្នាក់គឺចាប់មានសភាពទ្រុឌទ្រោមការថែទាំរក្សាក្នុងអំឡុងពេលវ័យនេះគឺជាភាពចាំបាច់បំផុតដើម្បីរក្សាសុខភាពឲ្យមានភាពរឹងមាំការធ្វើលំហាត់ប្រាណគឺជាកត្តាមួយក្នុងកត្តាផ្សេងៗដែលជួយពង្រឹងបន្ថែមឲ្យទទួលបានសុខភាពល្អជាទូទៅអ្នកនៅក្នុងវ័យនេះអ្នកគួរចំណាយពេលឲ្យបានច្រើនយ៉ាងហោចណាស់30នាទីក្នុងមួយថ្ងៃក្នុងការធ្វើលំហាត់ប្រាណនេះយោងតាមការសិក្សាបានបញ្ជាក់ថាគ្រប់បរិសដែលបានធ្វើបែបនេះជាប្រចាំគឺបានជួយឲ្យពួកគេកាត់បន្ថយពីបញ្ហាសុខភាពបានដល់ទៅ 40%បើយើងប្រៀបធៀបទៅនឹងការលំហាត់ប្រាណនេះគឺប្រៀបដូចទៅនឹងការផ្ដាច់បារីនិងកាត់បន្ថយអត្រាការស្លាប់ដោយសារជំងឺផ្សេងៗ 40% ផងដែរបន្ថែមពីការហាត់ប្រាណនេះអ្នកគួរតែជ្រើសរើសការទទួលទានអាហារឲ្យបានគ្រប់គ្រាន់ជាពិសេសបន្លែនិងអាហារសម្បូរវីតាមីនមួយចំនួនទៀតផង